្វាយបង្គំព្រះធរណធរៈគ្រប់ព្រះអង្គគ្រប់ជំរាបសួរបងប្អូនប្រុសស្រីលោកយាយលោកតាទាំងអស់ពុទ្ធបរិស័ទទាំងអស់ដោយមានការសំណពរចាជិតដល់បនភ្ជុំបិណ្ឌចាបនភ្ជុំបិណ្ឌចឹងទៅដែលមានការសំណពរស្មូតបတ်តំនួយប្រែតចាចែកជូនលោកយាយលោកតាពុទ្ធបរិស័ទកណ្ដាលលោកម្ចាស់គ្រប់ព្រះអង្គប៉ុន្តែគ្រាន់តែថាតំនួយប្រែតអត់ដែលសោតសោះអញ្ចឹងសោតតាមសំណពរជាធម្មទានដល់សេចក្តីជ្រះថ្លាខុសត្រូវយ៉ាងណាសូមអធិស្ឋានទៀតហើយសំឡេងហ្នឹងរឿងធ្វើទឹកភ្លៀងបបិបបាយបបិបបាយហ្នឹងចង់ចង់ផ្ដាសាយហើយស្អាយព្រមឡើងត្រូវទៅថតទុកចាក់ថ្ងៃខ្ញុំបិណ្ឌនៅវត្តចាចាំស្អែកចាំឡាយឲ្យឃើញអ្នកអស់គ្នាសំលាក់សន្ធវត្តនៃណាណាចាឥឡូវស្ដាប់ទំនួយប្រែទាំងអស់គ្នាចាពោលតាមលោកតាសំសុខាសពដាក់មីក្រូចាសូមស្ដាប់ដោយការពិចារណាទាំងអស់គ្នាចាអឹមចង់កង់ទៅលើឥឡូវបងមិនបាច់ដាក់មីក្រូទេបបិទ្ធលោកអ្នកសពបរោះក្មេងចាស់ទាំងអស់ទាំងប្រុសស្រីខែភ្ជុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលីទៅវត្តវាកំដេសំងំតែក្នុងផ្ទះឬដើរលេងផ្ដេផ្ដាសហឺហាបន្ទាមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេកេលូឡាពីពេញផ្លូវណាហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅកន្តោយខំរិះរេតោះទៅបនរបបាទនឹងគេកុំនៅទំនេរឥតបានការម៉ែអើយរស់មកនៅប្រាំព្រួកដល់សនជីវិតណៃបាត់សង្ខារមិនដឹងទៅកើតនៅទីណាមនុស្សជាមនុស្សងាបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាយព្រោះកលហេតុខ្លាចណាស់តែភ្លាត់ទៅជាប្រែតបាក់ពួងអើយក្រហេតុអត់អាស៊ីតាទុំឈីមនឹងលាមួងរូបកាយអាក្រក់អើយគូអង្គចាវេទនីខ្លាំងណាស់ក្នុងសង្សារ
mình đang ai ngày na nắng sáng sáng hà ơi ruộng cam chân chân con hà Yeah.
luôn khinh nhầm ai sai na vệ tân đi cầm bia ស្រែកលីគួរកឹកសង្វេអាសោពេកអាសោប្រែកពេកដេកផ្ងាប់កាប់ស្រែកឃ្លានខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបរាប់សាសាប់ស្រែកទួញថាអោកូនសំឡាញ់មីឪពុករូបឪសៅទុករូបកូនប៉ាឥឡូវបាត់កូននៅទីណាមិនឃើញយីត្រាមកនឹងគេ អ្នកដឹងទេថារូបឪពុកសល់ទុកពុំសក់ព្រោះរូបកូនបាត់បង់ជីវិតបំបាត់ជីវិតសត្វឲ្យសូនឲ្យតែរូបកូនបានសុខសាន្តឥឡូវផលកម្មមកតាមដល់ដល់ឲ្យឪពុកដែលពុំសានសាយទុកពុំសក់ក្នុងសន្តាន គ្មានថ្ងៃស្រាក់ស្រាន្តម្ដងណាកូនអើយសុំកើតជាមនុស្សដឹងខុសត្រូវកូនពៅគួរកឹកដល់បៃតាស្រែកឃ្លានខ្លាំងណាស់ព្រោះអត់អាហារមិនដឹងថ្ងៃណានឹងបានហូបឡើយឥឡូវជិតដល់គម្រប់ថ្ងៃយំបបាមកហៅឪពុកហើយ អើកូនសំឡាញ់មីឪពុកអើយកូនអើយតើកូននៅទីណាបានមុននឹងឪទៅអើងសូមជួបបានហូបមួយម៉ាត់រស់អាហារស៊ូស្លាប់ទៅចុះប្រុសជីវ៉ាឪពុកអត់ថាទេកូនអើយឥឡូវដើររកគ្រប់តែវត្តមិនឃើញកូនមកសោះកូនពីស្អី អើអស់សង្ឃឹមនឹងបានចំណៃអើកូនប្រុសស្រីឪពុកលីហើយប្រែតួញទាំងអស់ប្រែតួញទួញទាំងអស់អស់សង្ឃឹមតាំងពីប្រលឹមទល់ប្រលប់ហើយទ្រូងប្រែថែថប់អត់ល្ហែលហើយម្លោះកូនសំឡាញ់ហើយខានឃើញមុខ យើងពិចារណាទាំងអស់គ្នាណាចាសសូមអនុមោទនាម្ដាយឪពុកធ្លាក់នរកធ្លាក់ប្រែតកាលនៅជាមិនតាន់ស្លាប់ប្រឹងរកស៊ីប្រឹងចិញ្ចឹមចាម្ដាយឪពុកខ្លះបំបត្តិភ្នែកអញ្ចឹងគេម្ដាយឪពុកខ្លះក៏ហោះបោកប្រាស់ភូតភោគេយកទ្រព្យសម្បត្តិទាំងអស់នោះមកចិញ្ចឹមកូនមកចិញ្ចឹមកូនមិនខ្លាចនឿយមិនខ្លាចហត់ខ្លាចបាបកម្មទេ ចាពេលកូននៅងាកូននៅតូចມັນថាសមោចមូខំឬក៏សัตว์ល្អិតតូចតូចយ៉ាងណាចាប់ញេចចាប់ខំចាប់បោះចាប់ទម្លាក់ខ្លាចសត្វទាំងអស់នោះមកខំកូនមិនអោយធនោមកូនដោយកែវពេជ្រចរណៃអញ្ចឹងចាគុណម្ដាយគុណឪពុកគូធូនណាស់ឃើញទេចានឹងខ្ញុំធ្លាប់ចាំនឹងខ្ញុំនៅពីតូចចាការចេញទៅជ្រើសលោះចេញទៅជ្រើសទៅក៏ ចាស់ចាស់ពីដើមមកច្រើនតែយកអន្ទង់ណាអន្ទង់ឈាមអន្ទង់ដាក់ជាមួយទឹកដូងដើម្បីឲ្យកូនផឹកទៅចេញកជ្រិលមានបងប្អូនណាធ្លាប់អត់ចាស់មកដាយកសត្វអន្ទង់នោះមកកាត់កកបាត់សម្រាប់ឈាមនោះដាក់ទឹកដូងដើម្បីឲ្យកូនផឹកឃើញទេធ្លាក់នៅលក់ធ្លាក់ប្រែតអញ្ចឹងបានថាសរុបនៃសេចក្តីមក ម្ដាយឪពុកមានគុណអាណាចអាណន់ធ្ងន់ពុនប្រមាណចាអញ្ចឹងកូនតន់យើងនៅមានឱកាសមានឪពុកម្ដាយបានរស់ជុំគ្នាមើលថែគាត់ទៅចាមើលថែគាត់ទៅហើយយើងអស់ឱកាសនឹងការមើលថែដែលគាត់អស់ជីវិតទៅយើងទៅវត្តទៅវាចាកុំសដៅសប្បាយលោលាផឹកស៊ីអត់មានគិតម៉ែអត់មានគិតឪទៅវត្តទៅវាអត់តលេងឆាញ់អញ្ចឹងហ្នឹងចា
nè cái hạt bon khai ngưỡng ngực lâu ta một tam sản động bom bọt tiết cực bọt sông kia là bọt nó cha sông kia là bọt cứ tẹt tôm cho mũi cà ở bụng đại đá cha hay nâng tẹt tôm cho mũi để cột ở cho vật tư cha và ông trong sầm đài pro sông kia là bọt lâu tam lâu nè lâu đập từ ở khi này nâng trong một chuồn cha nên bật trầm mà cất bi phân tung tu miên đong sông bi niên tiên sông kia là bót này kia tháng pra rập sông kia là bót trong tên sna nâu sạch đầy trong trăng xua tư tha na sáng kia là bất cả hạp đầy trong hà nặng nữ thua vây bàn chia trăng chuột tổ tức sông kia miên nắp chlai sông kia bóng công thoai bò bắn nai sông kia bóng công thoai prang ơi bóng công đực luôn pran chốc tỏ tức pro ro lực biển bay đá hỏi cro pi pro lâm là có mong trong hát tha hỏi ơi khi nhóm ra ca rò na thoải bong công từng trăm muôi sông đạch prang sang sda trăng số tha nhang anh vai bóng cầm từng trăm mũi prong hà đào vây nhang đằng tê sông kia miên đắp lời bò bắn ai mình cho tê tam piêng ư mình có lắm mình đăng hát giang na so phê có vi mê ta prap ca rô na rong chăm đâm prang tên sna nên ngày lâu ri ông prang chom trai trong á phây tên đom râu pram nung sắt tam phlâu sông kia là bót vô sạp hai trùng triệp vô sắp sắt rong chám sạp trong khní ơi tiếng sna bom lông à lời miền xanh đây đồ chè tháng à rầy dặm lông bóng cùng mặn mẻ từng ninh tê na lột lăng cam về ria ông bơ bi bật hỏi chất bọn đất cá sắp hai mân khuyết lại xu
bật soi cha rất bật đèn lai mà ni cả hấp đây bật pra đây yang băng bật cài cứ pra mũi đòi bò dài sang cả hạng thọ từng niềm đây ở bục mặt đai từng khang cần tì xa bà ra mọc bọc nâng say từng lạnh phê rìa nâng xoa mây từ trường bọn trây nâng bọn tra từng kram cầm một con nâng mạch trăng tiền từ la chiếc riêng bà ta sang sân à nong sang sna preng phut tha ong kon trâu mien sang ka hang ko rup chang doy smong trong pa de ban aoy pho phong tam kon long ma dai au pok trâu thver tam tam prathna da kot chong opok matai ka kot chang kon trau kat lang rang sa krong ai chang cham mae au phong rang sa chmuoh vong tra ko bèl con khliet chang than con phan man trâu băng scol bom pênh bon aoy muol teang khai na tien ung tư tư ri ong preang samma nong pru prarom pruong haet nư song kia la pon yol thop ban preang pot wing sot pek prapot na kang nang rol pran bom peng man bom pien nang nong kan pro sao អត់ចាំស្អីរឿងនេះទេលើលោកគ្រូសានភារៈសំដែងថាសង្កេតលបត់ហ្នឹងចាំបណ្ដាំឪពុកម្ដាយពេលដែលស្លាប់ទៅហ្នឹងឲ្យថ្វាយបង្គំទឹះទាំង6ចាហើយក៏សង្កេតលបត់ហ្នឹងចាំពីឪពុកហ្នឹងក៏ចេះតែថ្វាយបង្គំព្រលឹមឡើងពីគេមកថ្វាយបង្គំទឹះគ្រប់ទឹះទៅថ្វាយបង្គំរាល់ថ្ងៃអត់យល់នៅសេចក្តីទៅក៏ព្រះអង្គជួបសង្កេតលបត់ហ្នឹងទាំងកណ្ដាលផ្លូវហ្នឹងក៏ព្រះអង្គត្រាស់ប្រោះសង្កេតលបត់ហ្នឹងអ្នកខ្ញុំអត់ចេះនិយាយទេអត់ចាំស្អីរឿងហ្នឹងទេចាអធិស្ឋានបងប្អូនទាំងអស់គ្នារឿងស្អាកតែពេលរឿងស្អាកទៅរឿងស្មូតអត់បានល្អអ
នាងខ្ញុំធម្មទានមួយបទទៀតណាបងប្អូនចាបញ្ញាតបឯងគុំព្រះចានមស្ការអញ្ចឹងសូត្របទទានចំបាត់បរិសុទ្ធក្នុងផ្ទៃបទណាចាអនុមោទនាទៀនចេញចំបិណ្ឌបរិស័ទក្នុងផ្ទៃរហូតដល់ថ្ងៃបន់ថ្លៃចាំងកទៀនចេញចំស្មងទឹកដំបវNaru bala prutha sabarang tien thvai da sang chang ong tu tien prai naruទៀនជាទេវធលំអសពរំទៀនណាមីចិនស្មងសង្គ្រោះជីវិតទៀនគឺជាទ្រព្យគប់តាមសន្តានជាមិត្តរួមប្រានឆ្លងភពងងឹតទៀនកាច់បំបាក់មោហៈក្នុងចិត្តបានត្រង់ដឹងប៉ិតត្បិតទៀនបារមីហើយកូនប្រុងស្រីគប្បីចាំទុកគុណម្ដាយឪពុកធានាថាបដីកូនដឹងមៀងគល38ជាងកាំអំប្រៃផាត់ភ័យអំបាយសូមអនុមោទនាបងប្អូនអាចខមមិនបានអាចកំងបានណាចាយល់មើលបងប្អូនខមមិនអត់ឃើញសូមអោយជាមអតៈភវរៈកិច្ចបំរើសត្វសត្វមានខ្ញុំមកក្នុងនោះមកក៏មិនអត់ឃើញចាអូថាជារឿងនៃចម្រៀងសាសនាពិភ្លេចទៅនឹងមិនមាននៅក្នុងនេះដែរចាំទៀតអាយុស្ពុកជើងវារួយ